មានខ្ញុំឈ្មោះលីឈ្មោះម៉ៃខ្ញុំបាទឈ្មោះសាវស្មីហើយខ្ញុំឈ្មោះរតនាយ៉ាហេងនិងខ្ញុំឈ្មោះសែងជាតិម៉ៃខ្ញុំបាទឈ្មោះមេរ៉ាម៉ូតសិក្សារៀននៅថ្នាក់ទី5កនៃសាលាអន្តរជាតិ UKL សូមអរកាយគោរពចំពោះវត្តមានលោកគ្រូនាយកលោកស្រីនាយិកាលោកគ្រូអ្នកគ្រូអាណាព្យាបាលសិស្សនិងសិស្សានុសិស្សទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សយ៉ាងក្រៃលែងដែលបានលើកយកអត្ថបទមួយនិយាយអំពីទិវាពលកម្មអន្តរជាតិមកចែករំលែកចំណេះដឹងដល់បងប្អូនពូមីងដែលទស្សនាវីដេអូនេះសាហើយអ្វីបានជាគេបង្កើតទិវាពលកម្មអន្តរជាតិបានជាគេបង្កើតទិវាពលកម្មអន្តរជាតិឡើងមកគឺដើម្បីរំលឹកនៅគោរពដល់កម្មការិនីនិងបុគ្គលិកទាំងអស់ដែលបានខិតខំធ្វើការដើម្បីអភិវឌ្ឍសង្គមនិងប្រទេសជាតិពលករមានតួនាទីសំខាន់ណាស់សម្រាប់ជីវិតប្រចាំថ្ងៃរបស់ពួកយើងពួកគេជាអ្នកសាងសង់ផ្លូវសាលាមន្ទីរពេទ្យនិងផលិតសម្ភារបំពាក់អាហារសម្ភារៈប្រើប្រាស់ផ្សេងៗបើគ្មានពួកយើងក៏មិនអាចរីកចម្រើនបានដែរទិវាពលកម្មអន្តរជាតិក៏ជាឱកាសសម្រាប់យើងទាំងអស់គ្នារំលឹកអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ពលករដូចជាការទទួលបានប្រាក់ខែសមរម្យការងារសុវត្ថិភាពនិងការគោរពសេចក្តីថ្លៃថ្នូរក្នុងនាមជាសិស្សានុសិស្សក៏អាចបង្ហាញការគោរពចំពោះពលករបានដែរដែលស្ដាប់មេត្តាបិតាខិតខំសិក្សារៀនសូត្រនិងជួយថែរក្សាសម្ភារៈផ្សេងៗពេលធំឡើងយើងអាចក្លាយជាពលរដ្ឋល្អនិងអភិវឌ្ឍប្រទេសជាតិសរុបមកទិវាពលកម្មអន្តរជាតិធ្វើឡើងដើម្បីរំលឹកដឹងគុណទៅដល់កម្មករទាំងអស់និងធ្វើឲ្យសង្គមមានយុត្តិធម៌និងមានការរីកចម្រើន